ជាសំណាងល្អកុមារទាំងពីរនាក់បានគ្រប់គ្រងដើម្បីតោងជាប់នឹងសមួយនៅពេលចុងក្រោយបើមិនដូច្នោះទេពួកគេនឹងបានធ្លាក់ចុះហើយត្រូវបានរហែកចេញនៅក្នុងនេះស្ថានភាពធ្ងន់ធ្ងរបុរសនៅក្នុងកូនដុល្លារមួយទៀតភ្លាមកូនដុល្លារមួយទៀតភ្លាមឡើងលើដំបូលទៅទៅដល់ពួកគេគេហទំព័រនេះផ្ញើមនុស្សនៅខាងក្រោមចូលទៅក្នុងការកាត់ហើយស្លន់ស្លោប៉ុន្តែដោយដែលគាត់កំពុងធ្វើពាក់កណ្ដាលផ្លូវនៅទីនោះគាត់ក៏ដើរចូលទៅក្នុងខ្យល់ស្ដាងហើយចិត្តដល់ហើយនៃការធ្លាក់ជាសំណាងល្អគាត់គ្រប់គ្រងដើម្បីចាប់យកក៏បានទាន់ពេលវេលាដោយមានជំនួយពីអ្នកទេសចរគាត់នៅទីបំផុតឡើងមកវិញលើកនេះគាត់ផ្លាស់ប្ដូរផែនការរបស់គាត់គាត់ផ្លាស់ទីតាមបណ្ដោយសំណងរហូតដល់វេទិកាកណ្ដាលនឹងយ៉ាងឆាប់រហ័សចុងខ្សែពូសង្គ្រោះជុំវិញខ្លួនរាងកាយបន្ទាប់មកគាត់ឡើងត្រឡប់ទៅវិញយ៉ាងម៉ឺងម៉ាត់ធ្នឹមដែកហើយបន្តជាមួយការជួយសង្គ្រោះប្រតិបត្តិការគាត់អត់អើចុះក្រោមយឺតធ្នឹមត្រត្រង់ប៉ុន្តែដោយដែលគាត់ឈានដល់ដំបូលកូនដុល្លារដំណើរការខុសប្រក្រតីដែលមិននឹកស្មានដល់កើតឡើងនៅក្នុងកងយ៉ាប់យន្តការរថភ្លើង Ferris នឹងស្រាប់តែឈប់បុរសនោះចាប់បានភ្លាមឱកាសនឹងការសម្រេចចិត្តយ៉ាងម៉ឺងម៉ាត់លោកចុះគាត់បានជោគជ័យដីនៅពីលើកុមារក្បាលគាត់ស្រាយចំណងយ៉ាងរហ័សខ្សែពួរធានាវីទៅនឹងសសរហើយទាញខ្លួនឯងឆ្ពោះទៅរកកុមារដូចជាមនុស្សគ្រប់គ្នាជឿថាកុមារមានសុវត្ថិភាពមួយទៀតសំណាងអាក្រក់វាប្រហារភ្លាមនៅពេលដែលក្មេងស្រីឡើងលើក្នុងបុរសខ្សែសង្វាក់ខាងលើពួកវាស្រាប់តែរលត់នៅក្នុងវិនាទីបន្ទាប់ពួកគេត្រូវបានបណ្ដេញចេញចេញទៅខាងក្រៅបុរសនោះភ្លាមក្មេងប្រុសមករកគាត់ពេលវេលានេះធ្វើឲ្យមនុស្សគ្រប់គ្នាបេះដូងឈប់លោតជាសំណាងល្អគ្មានកំណត់ចាប់ជើងបុរសនោះបានយ៉ាងតឹងរឹងពួកគេនៅជាមួយគ្នាចុះយឺតនៅលើផ្លូវដូចដែលពួកគេមានដើម្បីទៅដល់ដីដាច់ថែបចុងក្រោយខ្សែបានផ្ដល់ផ្លូវឲ្យធ្ងន់កន្ត្រកដែកធ្លាក់ចុះដោយផ្ទាល់មករកពួកគេ។